បាទតោះសួស្តីបងប្អូនទាំងអស់ណាឥឡូវមើលតើមានអ្នកណាដែលមិនទាន់ចេះគណនាលំហាត់កន្សោមរ៉ាឌីកាល់ប្រភេទនេះជាពិសេសគឺសិស្សថ្នាក់ទី9បាទបងប្អូនសិស្សថ្នាក់ទី9ដែលប្រឡងឌីប្លូមដែលត្រៀមប្រឡងឌីប្លូមអញ្ចឹងណាយើងអាចមើលរៀនគណនាកន្សោមនឹងទាំងអស់គ្នាតោះអញ្ចឹងចំពោះកន្សោមនេះគឺយើងមើលទៅហាក់ដូចពិបាកតែវាមិនពិបាកអីទេក្នុងការគណនាកន្សោមប្រភេទនេះតោះអញ្ចឹងយើងរៀនគណនាទាំងអស់គ្នាជាដំបូងយើងត្រូវចាំរូបមន្តសិនណារូបមន្ត a ការ៉េដក b ការ៉េនេះយើងត្រូវស្គាល់រូបមន្តហ្នឹងអញ្ចឹងដើម្បីគណនាកន្សោមនេះយើងត្រូវបំបត្តិរ៉ាឌីកាល់ពីភាគបែងនឹងចេញណាអញ្ចឹងយើងគុណកន្សោមឆ្លាស់របស់វាបើមាន a ដក b កន្សោមឆ្លាស់របស់វាគឺ a បូក b បាទចឹងយើងចាំអាហ្នឹងយើងអាចធ្វើអាហ្នឹងបានណាតោះឥឡូវយើងគណនាកន្សោមនឹងទាំងអស់គ្នាជាដំបូងយើងបំបត្តិរ៉ាឌីកាល់ពីភាគបែងសិនដើម្បីងាយស្រួលណាឬក៏យើងអាចតម្រូវភាគបែងក៏បានតែគាត់ថាវាខ្លាចពិបាកជាងបំបត្តិរ៉ាឌីកាល់តែយើងបំបត្តិរ៉ាឌីកាល់គុណនឹងកន្សោមឆ្លាស់ដែលរូបមន្តខ្ញុំដាក់មិញហ្នឹងឥឡូវលុបចេញហើយតោះឥឡូវយើងមើលទី1យើងទុកអាមុខនេះនៅដដែលខាងមុខយើងអត់ទាន់ធ្វើអីទេចឹងយើងគុណកន្សោមឆ្លាស់អាក្រោយនេះអាលើនេះទុកនៅដដែលណាបាទយើងទុកវានៅដដែលមកយើងគុណនឹងកន្សោមឆ្លាស់គុណនឹងកន្សោមឆ្លាស់របស់ភាគបែងមកភាគបែងបូកកន្សោមឆ្លាស់វាគឺដកបាទឬ a ដកឬ b នេះអាក្រោមនេះបូកឬ a ដកឬ b គុណទៅលើណាបើគុណយើងគុណទាំងលើគុណទាំងក្រោមឬ a បូកឬ b នេះបាទនេះឬ a បូកឬ b សារកន្សោមឆ្លាស់វាឬ a ដកឬ b អញ្ចឹងយើងគុណវាទាំងលើទាំងក្រោមអញ្ចឹងណាអញ្ចឹងយើងគុណវាមកហើយអាខាងនេះយើងទុកវានៅដដែលសិនណាយើងទុកដដែលមក a បូក b នេះនៅដដែលអញ្ចឹងដកអានេះយើងគុណពលាតមកឥឡូវណាគុណពលាតចានេះគុណអានេះវាបាន a a a ការ៉េ a ការ៉េចេញពីឬបាន a a គុណ a a ការ៉េឥឡូវសុំកាត់បន្តិចអញ្ចឹងយកអានេះទៅគុណអានេះណាគុណទៅយើងនឹងបានដក a ហើយ b គុណនឹង a វាទៅជាឬ ab ដាក់នៅក្នុងរឹសមកអស់ហើយយើងគុណអានេះម្ដងនេះគុណអានេះវាទៅជាបូកណា b ហើយ b គុណនឹង a វា ab ដដែលយើងសេតាមលំដាប់មកហើយយកអានេះទៅគុណនេះដកគុណនឹងបូកចេញដក b ឬ b គុណឬ b ចេញបាន b b គុណនឹង b ទៀតវា b ការ៉េដាក់វាអញ្ចឹងមកហើយភាគបែងវាចូល a ដក b a បូក b អូ a បូក b a ដក b ណាចឹងវានឹងចេញ a ការ៉េដក b ការ៉េចានេះតួ a នេះតួ b នេះតួ a នេះតួ b អញ្ចឹងណាចឹងបន្ទាប់មកយើងធ្វើការគណនាជាបន្តទៀតអាខាងមុខនេះយើងទុកវាដដែលសិនណាហើយឥឡូវនេះយើងឃើញថានេះទាញវាមកដាក់ចិត្តមកបាទយើងបាន a ដក b a ការ៉េដក b ការ៉េហើយនេះទុកវាទៅខាងនេះយើងអាចផ្ដុំពីពីរតួចេះក៏បានដែរណាហើយអានេះយើងយកដាក់ចិត្តគ្នាយើងទាញដកជាកតាទាញដកជាកតាសល់ a ឬក៏ទាញឬ AB ជាកតាហើយក៏បានឡើយខ្ញុំទាញឬ AB ជាកតាហើយសល់ A ដក B ព្រោះយើងផ្ដុំតួនេះសល់ A ដក B ណាតមកអាក្រមនេះវាចូលរូបមន្ត A ការ៉េដក B ការ៉េហើយអានេះការ៉េ C អស់ C radical អស់នេះ C radical អស់អញ្ចឹងសល់ A ដក B តោះណាប៉ុណ្ណឹងបន្ទាប់មកយើងធ្វើការគណនាជាបន្តទៀតអញ្ចឹងគណនាអានេះជាបន្តទៀតអាមុខនេះទុកវាដដែលមកនេះខាងមុខខាងមុខទុកវាដដែលចានេះយើងចូល a ការ៉េដក b ការ៉េអញ្ចឹងយើងដាក់មកអានេះ a ដក b គុណជាមួយនឹង a បូក b ណាហើយនេះយើងទុកវាដដែលសិនយើងអត់ទាន់ធ្វើអីទេឬ a b គុណនឹង a ដក b នេះទុកវាដដែលណាទុកវានៅដដែលទោះមកអាក្រោមនេះទុកវានៅដដែលអត់ទាន់ធ្វើអីវាទេតាខ្ញុំសូមបន្តមកខាងលើណាបាទចានេះទុកវានៅដដែល a បូក b ហើយនេះដកនេះយើងទុកដដែលដែរហើយដាក់របាពភាកធម្មតាហើយឃើញថានេះដូចគ្នា a ដក b ដូចគ្នាអញ្ចឹងទាញ a ដក b ជាកតាមកបាទអញ្ចឹងអានេះនៅសល់នេះសល់អានេះសល់ a បូក b អញ្ចឹងយើងដាក់ a បូក b មកហើយក្រោយនេះសល់ដកឬ ab អញ្ចឹងដាក់ដកឬ a ab ចូលមកហើយខាងក្រោម a ដក b នៅដដែលបន្ទាប់មកយើងទុកអាមុខនេះនៅដដែលណាហើយនេះយើងសម្រួលចោលបាននេះសម្រួលចោលបានអញ្ចឹងសល់ដកគុណជាមួយនឹង a បូក b ហើយដក ឬ AB ណាបន្ទាប់មកយើងលុបវងកញ្ចក់ចេញដើម្បីគណនាវាគុណនេះចូលបាទគុណនេះចូលមកបាទហើយគុណដកចូលទៀតបាទយើងនៅសល់ a បូក b ប៉ុណ្ណេះតោះមកយើងគណនានេះដកនេះអស់នេះដកនេះអស់អញ្ចឹងនៅសល់ចម្លើយរបស់យើងគឺឬ a បូកអឬ AB ណាអធិស្ឋានឬ AB អឺជាទូទៅពេលយើងសម្រួលអាហ្នឹងយើងត្រូវឲ្យ a ដក b ខុសពី0ដែរណាកន្លែងនេះពេលយើងសម្រួលយើងឲ្យ a ដក b នេះខុសពី0អាហ្នឹងលក្ខខណ្ឌចាំបាច់របស់យើងយើងឲ្យដែរណាពេលយើងធ្វើលំហាត់ចឹងណាហើយយើងឆ្លើយដូចនេះមកបាទដូចនេះ e របស់យើងដែលយើងរកកន្សោម e ដែលយើងរកគឺ a ឬ AB គូហុំចម្លើយមកចេះយើងឃើញចម្លើយឬ AB e របស់យើងណាអញ្ចឹងឥឡូវខ្ញុំទុកអក្សរ S នេះឲ្យយើងរៀនអនុវត្តបាទលំហាត់អក្សរ S នេះទុកធ្វើជាកិច្ចការផ្ទះរបស់យើងយើងអាចអនុវត្តរៀនធ្វើតាមគំរូហ្នឹងចឹងលំហាត់នេះខ្ញុំបញ្យល់ត្រួសត្រាសចោះយើងបំបត្តិ radical ឬ3ដក1នេះសិនមកធ្វើដូចមុនហ្នឹងមកស្តៀងស្តៀងគ្នាណាចឹងអរគុណណាចំពោះការចូលរួមទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយសូមកុំភ្លេចណាជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗមុនគេជាបន្តទៀតបាទ។